ថ្មីសម្រាប់ខ្ញុំហ្មងទៅញ៉ាំកោឡើងភ្នំនៅស្រុកជាំខ្សាខេត្តព្រះវិហារនៅក្បែរវងមូសអែមនឹងបងប្អូនហើយកោឡើងភ្នំជាទូទៅយើងមិនយកពងមាន់គោះលាយមួយសាច់គោស្រាប់នេះវិញគេបែរជាយកពងមាន់ដាក់នៅលើខ្ទះអាំងហើយបើយើងយកសាច់គោស្វះនឹងយកទៅអាំងពីលើហើយគេមានតាំងពីដាតគោឲ្យញ៉ាំបែបលក្ខណៈកោឡើងភ្នំអញ្ចឹងទីរឿងកោឡើងភ្នំនេះមួយគឺថាចូលចិត្តតាំងពីដឹងក្តីមកហ្មងណាបងប្អូនហើយជាទូទៅតាកោឡើងភ្នំដឹងតែយើងវាយពងមាន់ដាក់ចូលទៅក្នុងសាច់ដើម្បីអាំងសាច់ឲ្យវាកាន់តែមានជាតិហើយមិនមែនគេយកពងមាន់មកដាក់លើជាទៀសអញ្ចឹងទេស្រាប់តែនៅនេះគាត់ដាក់លើជាទៀសអញ្ចឹងហើយមកឈុតឲ្យខ្ញុំហៅនេះគឺឈុតតូចតម្លៃ 40,000 រៀលវីដេអូនេះគឺសម្រាប់អ្នកទៅកំសាន្តនៅខេត្តព្រះវិហារហើយគាត់ស្នាក់នៅខាងសាអែមបងប្អូនដែលនៅក្បែរប្រាសាទព្រះវិហារហ្មងសម្រាប់ងាយស្រួលយើងទៅដើរលេងទៅដល់មកឈុត 40,000 ហ្នឹងគឺគេមានទឹកសុបយកមកចាក់អញ្ចឹងទៅលវលតែចែកគ្នាជាមួយអ្នកលក់ស្រាប់អូនគាត់គោះពងដាក់នៅលើនឹងបាត់អញ្ចឹងខ្ញុំមានតែហៅថែមមកគ្របទៀតហើយចាញ់លុយអេតទៅតាមនឹងទៅដាក់គោះថែមថ្មីចុះមិនបានយើងត្រូវដាក់ពងទាអញ្ចឹងពងមាន់អញ្ចឹងអូនគ្រូគេលីងឆ្នាំងហ្មងអូដូចយើងឆាបាយស្អីដាក់ពងមុនអញ្ចឹងហ៎ពងវិញចឹងទេស្មានតើគឺមានសាច់រឿងអ្វីផ្សេងទៀតមកពីអូស្ទែស៊ីសមីងស្ទែអញ្ចឹងបានរលើករលោងនៅស្អាតល្អម្ល៉េះហើយដល់ពេលហើយយើងអាចយកអាហ្នឹងញ៉ាំសិនហ្មងបានមុនដាក់អាងអត់ទេបងដាក់ផាត់ដាក់អីទៅលើទៅដាក់មើលខ្ញុំចង់សួរអ្នកទាំងអស់គ្នាដែរថាមាននៅស្រុកណាទៀតដែលគេគោះពងមាន់ដាក់នៅលើផ្ទះដើម្បីយើងអាំងសាច់ទៅវាអត់ជាប់ហើយដល់ពេលគេលាងសម្អាតទៅចិញ្ចៀននៅស្អាតទៀតហើយនេះគេមានប៊ឺយើងឡើងមកកន្លះចានចង្កឹះបងប្អូនតែខ្ញុំដាក់តែប៉ុណ្្នឹងព្រោះដោយសារតែមានគោះពងមាន់នឹងក្រុមនឹងហើយអញ្ចឹងសាច់វាមាននៅជាប់ផ្ទះជាប់អីហ្នឹងទេយើងអាំងញ៉ាំអាំងញ៉ាំប៉ប៉ហ្មងហើយលុយត្រង់ថា 40,000 ហ្នឹងគេមានដាក់ដាតគោមកឲ្យយើងខ្ញុំមិនដឹងថានេះតម្លៃថ្លៃឬមកតម្លៃសមរម្យសម្រាប់អ្នកទាំងអស់គ្នាទេ 40,000 រៀលហ្នឹងបងប្អូនមើលទៅតាមជាក់ស្ដែងអញ្ចឹងទៅខ្ញុំទៅញ៉ាំនេះដូចជាពេលអាសៀលបងប្អូនម៉ោង4ម៉ោងអីហ្នឹងហើយទៅដល់មកហាងហ្នឹងគឺមានតែខ្ញុំទេដោយសារអាសៀលពេកមកទៅព្រោះគាត់ថាកន្លែងគាត់នេះបើកយូរដែរហើយអ្នកនៅស្អែមអាចនឹងស្គាល់ហើយមកទៅសុបគោស្អែម168ដែលឥឡូវហ្នឹងគឺគាត់មកបើកនឹងក្បែរស្ពានហ្មងហើយបន្លែប្លុកគេបងប្អូនគឺមានស្ពៃមានផ្សិតមានតកួនហើយលយត្រង់ថាគេមានដលងប្រាំងទៀតលើកទី1នេះខ្ញុំញ៉ាំគោឡើងភ្នំមានដលងប្រាំងហើយមានប្រហិតមានអីចឹងមកខ្ញុំគិតថាសាច់សម្រាប់ដាក់ស៊ុបគឺយើងអាចយកមកដាក់ញ៉ាំអញ្ចឹងបានទាំងអស់ហ្នឹងដោយសារតែគោឡើងភ្នំនេះគឺគេប្រើទឹកស៊ុបហើយនឹងកន្លែងចក្រានដែលយើងអាចអាំងបានគ្រាន់តែខ្ញុំទៅគ្នាតិចអញ្ចឹងខ្ញុំអត់បានហៅសាច់ហៅអីថែមទៀតទេហើយណាមួយខ្ញុំគិតថាបើខ្ញុំហៅគោឡើងភ្នំអញ្ចឹងទៅខ្ញុំបានសាករសជាតិទឹកស៊ុបគាត់ផងគ្រាន់តែថាទឹកស៊ុបនេះអាចនឹងគាត់មានបន្ថែមទឹកដើម្បីឲ្យវារៀងស្រាលជាងមុនហើយមកទៅព្រោះជាទូទៅស៊ុបគោរសជាតិរៀងដិតតែទឹកស៊ុបនេះខ្ញុំញ៉ាំទៅរសជាតិរៀងស្រាលៗដែលងាយស្រួលសម្រាប់យើងហត់ហ្មងណាបងប្អូនហើយដាក់ខ្ទឹមលីងមកច្រើនច្រើនហើយទឹកជ្រលក់ខ្ញុំលាយនេះគឺមានតែទឹកម្ទេសភ្នំមាសហើយនឹងខ្ទឹមលីងខ្ញុំឆ្ងល់ក្នុងចិត្តក៏ស្រែកសួរអូនមិនតិចទៅហើយលោថាគេមានទឹកសៀងមានអីថែមណាបើក៏ទៅសាច់គោអត់មានជាតិអីបងប្អូនបើសិនអត់មានបន្លាក់អីទេសំខាន់លើយើងលាយទឹកជ្រលក់ទឹកអីនេះមិនទេក៏មិនខ្ញុំដាក់តែបន្តិចណាឡងហើយអូនអានឹងយើងមានដាក់យើងដាក់ស្រាទឹកម្ទេសដបមួយម្ទេសឆាឯងមែនអញ្ចឹងនេះសភាពខ្ទះនៅពេលដែលយើងគោះពងមាន់ដាក់ហើយញោមនេះចិត្តចង់តែឆ្កឹះពងមាន់នឹងយកមកញ៉ាំទេបងប្អូនស្រាប់ទៅពេលមើលនឹងក្រុមពងមាន់ដែលនៅសល់លោវាហូរទៅខ្លាចតែជាពងមាន់ក្នុងទឹកស៊ុបធៀបទៅដោយយើងបានញ៉ាំពងមាន់ដុតពងមាន់ចំហុយរបស់ក្រេអីហ៎ដែលគេបានលាយទឹកស៊ុបយកមកដុតឡើងប៉ោងប៉ោងឲ្យយើងញ៉ាំមកគឺរសជាតិស្តៀងគ្នាអញ្ចឹងសាច់ពងមាន់នឹងគឺឡើងទន់ល្មើយណាអូចាំមើលលើក្រោយពេលដែលញោមញ៉ាំគោឡើងភ្នំញ៉ាំអីដឹងតែហៅពងមាន់ក្រៅដើម្បីគោះចូលទឹកស៊ុបចឹងហីដល់ពេលញ៉ាំទៅរបៀបថាវាជួយ
ង្កើនរសជាតិបន្ថែមទៀតហ្មងហើយលុយថងថាដាតកោគេអីហ្នឹងរបៀបរសជាតិចេញមកគឺឡើងទុនល្មើយហើយឡើងឈ្ងុយដាតកោគាត់ហាន់ប្រទេសមកឡើងធំធំ40,000 រៀលនេះគាត់ប្រកែតែកចិត្តយើងថងថាគាត់ដាក់បន្លែមកឡើងច្រើនបងប្អូនអញ្ចឹងស្រាប់តែយើងញ៉ាំសល់បន្លែយើងមិនចង់ធ្វើការសាច់យើងអាចហៅសាច់បានថែមទៀតអញ្ចឹងទៅណាអាំអាំជូរឡាំឡាំផ្អែមឡាំឡាំហ្នឹងហេងព្រឹបព្រឹបតែមើលទៅខាប់ប្រសាជ្រក់ទៅខាប់ខ្ញុំឆ្ងល់នឹងទឹកជ្រលក់ហ្នឹងមែនតើទឹកជ្រលក់មកទៅខាប់ខាប់តែដល់ពេលជ្រលក់ទៅវាបែបរៀងរាវរាវណាហើយដល់ពេលញ៉ាំទៅរសជាតិវាប្លែកម្យ៉ាងដែលសារតែខ្ញុំអត់ដែរញ៉ាំរសជាតិបែបហ្នឹងដែរការទៅញ៉ាំនឹង3នាក់គឺល្មមមកឆ្អែតតឹងពោះហ្មងបងប្អូនអើយតែបើសិនជាចិត្តខ្ញុំហ្នឹងណាពងពេញឃ្លានអញ្ចឹងសឹងតែថាហៅសាច់ថែមហើយប៉ុន្តែដោយសារតែខ្លាចហល់ដើមរួចអញ្ចឹងក៏អត់ហ៊ានហៅសាច់ថែមទៅហើយសាច់ហ្នឹងអត់បានច្បល់មួយពងមាន់អញ្ចឹងអ្នកទាំងអស់គ្នាមើលទៅឃើញស្លេកស្លេកអញ្ចឹងតែនេះពងមាន់ក្នុងទឹកសូបបងប្អូនខ្ញុំព្យាយាមរាវរកដើម្បីយកមកញ៉ាំអញ្ចឹងរហូតឲ្យទឹកជ្រលក់ពីមុខចូលគ្នាអញ្ចឹងទៅស្រាប់ខ្ញុំចូលចិត្តពីព្រោះបើសិនជាជ្រលក់ទឹកថៃបុកគាត់ទៅទេសុទ្ធហ្នឹងមានអារម្មណ៍ថាវាងភ្លាវភ្លាវអញ្ចឹងខ្ញុំក៏ដាក់លាយជាមួយនឹងទឹកម្ទេសហើយនឹងខ្ទឹមលីងឯនឹងចូលគ្នាអញ្ចឹងបដ ாய் ទៅខ្ញុំផ្លេចសួរអ្នកលក់ដែរថាគេបើកតាំងពីម៉ោងប៉ុន្មានបើសិនជាអ្នកតោះឲ្យចង់ទៅញ៉ាំអីតាក់តងសួរគេផ្ទាល់ទៅណាក៏មកសួរខ្ញុំមកបងប្អូនហើយនេះគឺទឹកសុបគេឲ្យថែមដំបូងខ្ញុំស្មានតាអ៊ូមកញ៉ាំគោឡើងភ្នំគេមានឲ្យតែហ្វ្រីតាមពិតមានណាគេដាក់ទឹកសុបនៅក្នុងកតោហ្នឹងដែលយើងមើលទៅដូចតែតកគេឲ្យចាក់ញ៉ាំអញ្ចឹងកុំអីហ្នឹងបិះចាក់ចូលក្នុងតកបាត់ហើយហើយកន្លែងគេអង្គុយហ្នឹងគឺមានក្រៅមានក្នុងគ្រាន់តែតាហុយដីបងប្អូនអើយដោយសារតែនៅក្បែរផ្លូវហ្មងអញ្ចឹងតុកអីមុនអង្គុយខ្ញុំជូតអស់ឡើង2-3ស្លឹកនៅហ្នឹងកណ្ដាស់ជូតមាត់នេះឈ្មោះប៉ាយហាងគេហ្នឹងហើយហ្នឹងគឺនៅស្រុកជាំខ្សាននៅវងក្បែរវងមូសឯមហ្មងអ្នកទាំងអស់គ្នាព្រោះដោយសារតែនៅខាងសឯមហ្នឹងអ្នកតលេងខាងព្រៃវិហារអីគឺគេច្រើនតែសម្ញនៅនងដែរជួបជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតនៅពេលនេះខ្ញុំចំប៉ារត់សូមអរគុណសូមជម្រាបលាបាយបាយ